បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនតាមតាមនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺមានអត្ថបទព័ត៌មានមួយសម្រាប់លើកយកមកឲ្យបងប្អូនបានទស្សនាកំសាន្តដែលមានចំណងជើងថាម្ចាស់ពៀន The Voice Kid ទេពិសិដ្ឋនិងឈូឈូដើរម៉ូតប៉ះគ្នាក្នុងឈុតបុរាណយ៉ាងស្រស់ស្អាតបាទមុននឹងបងប្អូនចូលទៅតាមណាទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe និងLike និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទកាលពីពេលថ្មីៗនេះម្ចាស់ពានរង្វាន់កម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោក The Voice Kids រដូវកាលទី2បងប្រុសទេពិសិដ្ឋនិងតារាសម្ដែងវ័យក្មេងដល់ពូពេញដល់សមត្ថភាពបងស្រីអាងសុជាតាហៅឈូឈូប៉ះគ្នាជាលើកដំបូងនៅក្នុងការដើរម៉ូតបាទដល់ក្នុងនោះតារាវ័យក្មេងទាំងពីរនេះបានធ្វើការបង្ហាញខ្លួននៅលើឆាកដើរម៉ូតជាមួយនឹងសម្លៀកបំពាក់បែបបុរាណយ៉ាងទន់ភ្លន់គួរឲ្យសរសើរមិនត្រឹមតែប៉ុណ្ណោះសម្រស់របស់តារាទាំងពីរឌួងនេះកាន់តែស្រស់ស្អាតលេចធ្លោប្លែកភ្នែកតែម្ដងទន្ទឹមនឹងនេះដែរអ្នកគាំទ្រជាច្រើនបាននាំគ្នាសរសើរដល់រូបសម្រស់តារាវ័យក្មេងមួយគូនេះដែលបានបង្ហាញសម្លៀកបំពាក់បុរាណនិងភាពទន់ភ្លន់នៅលើឆាកដូច្នោះបាទលើពីនេះទៀតក៏មានអ្នកគាំទ្រមួយចំនួនបាននាំគ្នាពេញចិត្តនិងស្រឡាញ់ក៏បានแชร์តតគ្នាពេញបណ្ដាញសង្គមជាមួយនឹងពាក្យសរសើរផងដែរបាទតែព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា